កូនកំព្រាម៉ែឪបែកគ្នាកូននៅកំព្រាវេទនាខ្លោចផ្សាម៉ែបែកឆ្ងាយទៅឪត្រូវធ្វើការបើមានយាយតាហៅថាល្អហើយមានអ្វីសុខទៅមានម៉ែអត់ឪខ្លួនតូចនៅឡើយមានឪអត់ម៉ែថ្នមថែគៀកកាយកូនកំព្រាហើយស្បាយទុកគ្មានទេកូនយំឥតលះហើយកូនចង់នៅក្បែរម៉ែឪដូចគេកូនកេងម្នាក់ឯងចំបែងម្លេះទេគ្មានម៉ែបំពេម៉ែមោះត្របែងកូនគេមិនឈោឪគេបីពូម៉ែលោប្រឡែងចំណៃហោហែម៉ែឪសំញែងគេអួតក្តែងក្តែងកូនឯងចេះណាស់ខ្ញុំឈួរមើលគេសំណាងម្លេះទេកូនគេឥតខ្វះខ្ញុំហាវឈួរផ្លឹកស្រេកទឹកស្ងួតខាបនខ្ញុំតិចណាស់ខ្វះតាំងពីក្មេងជាតិកូនកំព្រារងទុកគ្រប់គ្នាវេទនាក្រៃលែងពុំមានតែខ្ញុំយំសោកសង្រែងត្រូវគិតដល់ក្មេងមុនលែងលះគ្នានេះគឺជាផ្នែកផ្លូវការផ្ទាល់របស់ខ្ញុំប្រកាសអត្តមភាពសូមញាតិញោមចុច like ឬក៏ follow និងដាក់សញ្ញា cipher ដើម្បីទទួលបានកំណាប់អប់រំចិត្តជារៀងរាល់ថ្ងៃបើសិនជាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាចង់ទំនាក់ទំនងចូលរួមផ្សាយធម្មទានអាចចូលទៅកាន់ page របស់ខ្ញុំប្រកាសអត្តមភាពដែលមានឈ្មោះថាជឿនវណ្ណី page អញ្ចឹងសូមញាតិញោមទាំងអស់គ្នាចុច like page ម្នាក់មួយហើយដាក់សញ្ញា cipher ទាំងអស់គ្នាព្រោះដែលមាន link នៅក្នុង description